ថា from របស់ engineer ព្រោះយើងមិនប្រើ from ធម្មតាទេណាយល់ទេបើយើងប្រើប្រាស់ chat GPT យើងត្រូវការប្រើប្រាស់ from engineer ព្រោះនៅក្នុងការសរសេរ from គឺវាមានរបៀបនៃការសួរ writing from what is from ឬក៏ instruction from អានឹងបើសិនយើងសួរអត់មានបែបបត់គឺយើងបានចម្លើយដែរប៉ុន្តែតើតើយើងយកមកវាមកពិភាក្សានឹងពិនិត្យមើលតើអ្វីដែលយើងសួរហើយចម្លើយដែលយើងមើលនឹងវាត្រឹមត្រូវទៅតាមអ្វីយើងចង់បានឬអត់អញ្ចឹងការសួរការទូទាយមិនប្រកាសថាត្រឹមត្រូវ 100% នោះទេអូខេអញ្ចឹងដូចយើងធ្វើការទាយអីដូចគ្នាអញ្ចឹងតើឲ្យគ្រូទាយដូចគ្នាអញ្ចឹងតើយើងចង់ដឹងគ្រូទាយត្រូវអត់អញ្ចឹងយើងចាប់ដើមតម្លាក់នៅព័ត៌មានខ្លួនឯងមួយចំនួនឲ្យគាត់ទៅហើយគាត់នឹងថាម៉េចចាំយើងយកមកពិគិតហើយសិក្សានៅរយៈពេលមួយខែពីរខែមកតើអ្វីគាត់និយាយត្រូវអត់ហ្នឹងអញ្ចឹងអានេះក៏ដូចគ្នាយើងទូទាយយ៉ាងដូចគ្នាដែរអញ្ចឹងដើម្បីយើងអាចទូទាយបានតើយើងសិក្សាពីវាសិនសិក្សាថាតើអាចឆាត់ជីវិញជាអ្វីហើយវានឹងមានអីខ្លះទៅថ្ងៃណាមុខហើយនឹងមានអត្ថប្រយោជន៍អ្វីខ្លះសម្រាប់ឆាត់ជីវិញអញ្ចឹងខ្ញុំគាត់លើកយកមកខ្លីៗទេព្រោះបើត្រូវសិក្សាពីវាមានច្រើនអានេះអញ្ចឹងខ្ញុំឲ្យយំន័យមួយឆាត់ជីវិញជា AI មួយដែលអាចបង្កើតអត្ថបទបកប្រែភាសាគេសរសេរប្រភេទផ្សេងផ្សេងអាចបង្កើតមេតិកាដូចស្នៃប្រឌិតបាននិងឆ្លើយតបសំណួររបស់អ្នកទៅតាមការសួរតាមការឆាតចឹងទោះបីជាយ៉ាងណាក៏ដោយដើម្បីយើងទទួលបានអត្ថប្រយោជន៍ច្រើនពីឆាត GPT យើងត្រូវចេះសួរដែលមានប្រសិទ្ធភាពកន្លែងហ្នឹងគេអាក្រមនេះគ្រាន់តែជាដំណើរការដូចម្ដេចចឹងឆាត GPT គឺមកពីពាក្យថា generative pre-trained transform ដែលវាស្ថិតនៅក្នុង model ឆាត GPT របស់ក្រុមហ៊ុន Open AI អូខេប៉ុន្តែនៅពេលដែលយើងចង់សួរវាឲ្យបានល្អយើងត្រូវសិក្សាអំពីវាសិនអញ្ចឹងវាអាចជួយយើងបាន6ចំណុចនៅក្នុងហ្នឹងដើម្បីសន្ទនាឆ្លើយឆ្លងសំណួរទៅកាន់អ្នកសិក្សាចេះទៅកាន់ម៉ាស៊ីនសិក្សាអញ្ចឹងឧទាហរណ៍ថាបើពេលនិស្សិតខ្មែរគាត់រៀនភាសាចិនហើយអត្ថបទភាសាចិននោះនៅត្រង់ឃ្លាប្រយោគណាមួយមិនយល់យើងអាចសួរឆាត GPT ដើម្បីវាបកប្រែឃ្លាប្រយោគភាសាចិននោះបានទៅជាភាសាខ្មែរអញ្ចឹងដើម្បីសម្រួលការយល់និងរៀនឲ្យកាន់តែងាយស្រួលខាងក្រោមនេះគឺជាថាប់យ៉ាង6ដែលវិស័យអប់រំទូទួលបានពីបច្ចេកវិទ្យា ChatGPT អញ្ចឹងទី1ជួយសម្រួលនឹងសំណេរអញ្ចឹងពេលខ្លះយើងចង់បង្កើតមេតកាថ្មីឬក៏យើងចង់បានគំនិតថ្មីពី AI ដែលយើងកំពុងតែគិតដូចគ្នាអញ្ចឹងយើងអាចឲ្យវា generate នៅអត្ថបទនឹងមួយបានកំណត់ paragraph ឲ្យវានិយាយពីខ្លឹមសាររបស់វាពេលនោះវានឹងបង្កើតឲ្យយើងហើយយើងយកមកកែសម្រួលបន្ថែមទៅអូខេពេលណាបានហើយអូខេចង់ឲ្យវាបកប្រែទៅភាសាណាមួយដែលយើងចង់បានអូខេអាចបកប្រែបានប្រសិទ្ធភាពហ្វាយសិក្សាអញ្ចឹងពេលខ្លះនៅពេលដែលយើងកៀងកោតអត់យល់យើងត្រូវសិក្សាជាក្រុមមែនទេតែនៅពេលនេះនៅពេលដែលយើងចង់សិក្សាជាក្រុមអូខេយើងត្រូវឆាត GPT ដើម្បីឲ្យវាបង្កើតនូវមេតិកាខ្លីៗណា
ដើម្បីយើងសួរទៅតើយើងមានចំណុចណាដែលយើងអត់យល់យើងអាចសួរបានអូខេអញ្ចឹងវាអាចជំនួយនៅក្នុងការសិក្សាស្រាវជ្រាវបន្ថែមអូខេទី5គឺដោះស្រាយបញ្ហាគណិតវិទ្យាបើយើងមានគណិតវិទ្យាអាហ្នឹងយើងអាចសួរបានអាហ្នឹងវាចូលនៃ from engineer ឧបបែបគណិតវិទ្យានិងបែបកូដទី6គឺដោះស្រាយបញ្ហាកូដរបស់យើងឯងអូខេតើតើមកវិសារបស់កុំព្យូទ័រនិងកម្មវិធីបែបហ្នឹងណានៅមានបន្តទៀតណានៅក្នុង chat GPT ដែលយើងសួរទៅកាន់វាអញ្ចឹងទាំងអស់មាន8ចំណុចដែលយើងទៅសួរទី1បែបជាសំណួរបើកចំហសំណួរបើកចំហមានអីខ្លះគេហៅ W5 question what where who when okay អានឹងបែបសំណួរបើកចំហអញ្ចឹងបើយើងគាត់ទៅសួរថា what is this how many people in the room អញ្ចឹងវាឲ្យមកប៉ុន្តែវាអត់ប្រាប់ថានៅក្នុងនេះមានប្រមាណនេះហើយ what is this យើងចង់សួរវាអីហ៎ឃើញទេអញ្ចឹងវាអត់ស្គាល់ទេវាអត់ទាន់ដឹងទេអញ្ចឹងកន្លែងហ្នឹងវាបែបចំផវាទូទៅច្រើនអញ្ចឹងការផ្ដល់ឲ្យវាមកក៏វាទូទៅឲ្យយើងដែរអញ្ចឹងវាត្រូវយើងត្រូវចេះកំណត់នៅលក្ខណៈជាក់លាក់វាមួយដែរពេលណាយើងសួរហើយយើងចង់យកចំណុចណាមួយនៅក្នុងសំណួរដែលវាសួរហ្នឹងបន្តឲ្យដាក់កំណត់លក្ខខណ្ឌជាក់លាក់វាមួយទៅអូខេនេះគេហៅថាយើង ask follow up question សំណួរដែលយើងត្រូវសួរបន្តពីហ្នឹងមកគឺវាអាចចងចាំបានអូខេផ្ដល់ព័ត៌មានឲ្យបានគ្រប់គ្រាន់ yes ត្រូវព្រោះធម្មតាបើយើងផ្ដល់ព័ត៌មានបានគ្រប់គ្រាន់ទេការទូទាយសំណួរដែលយើងទទួលបានហ្នឹងក៏វាអត់ពេញលេញដែរតែអូខេបំផៃសំណួរសុខស្មាញអាចទៅជាចំណែកតូចតូចបើសិនជាសំណួរហ្នឹងយើងសួរទៅវាគលុំទលាយពេកយើងត្រូវយកចំណុចណាមួយនៅក្នុងហ្នឹងឬក៏យើងឃើញចម្លើយរបស់វាចេញមកយើងយកចំណុចហ្នឹងយកមកសួរបន្តអូខេយ៉ាខ្លៃហ្នឹងប្រាក់ឧទាហរណ៍នឹងរូបភាពដែលអាចជាឧទាហរណ៍បានបើសិនជាយើងពិបាកនៃ description ទៅលើរូបភាពអូខេយករូបភាពហ្នឹងឲ្យវាទៅបំផៃទៅជាព័ត៌មានទៅវាអាចពន្យល់បានដូចគ្នាហើយយើងអាច question ការធ្វើការកែនីឬក៏វិភាគទិន្នន័យក្នុងតារាងនឹងបាទខ្លៃហ្នឹងអូខេចុងក្រោយអត់ពុតនឹងគួសមអានេះពេលខ្លះការផ្ដល់ចម្លើយវាអាចនឹងមានខុសវាមានអពលចាយឲ្យយើងដូចគ្នាមិនថាវាត្រូវទាំងស្រុងទេពេលខ្លះយើងមិនថាអូយើងត្រូវទទួលយកវាអត់ទេអញ្ចឹង AI ក៏វាអាចនឹងផ្ដល់ចម្លើយខុសដែរពេលខ្លះណាវាមានដូចគ្នាអញ្ចឹងយើងពេលខ្លះការផ្ដល់របស់យើងពេលនេះវាអាចនឹងមានការប្រាប់ប្រាស់ច្រើននិងការផ្ដល់ព័ត៌មានមកវាអត់ត្រឹមត្រូវអានឹងដូចថាឥឡូវបើយើងទៅទីគ្រូមនុស្សត្មងជួនច្រើនអញ្ចឹងការទីរបស់គាត់ថ្ងៃនេះប្រហែលជាញាប់បន្តិចអញ្ចឹងវាត្រូវតារាស់គាត់ដាក់យកដែរតែត្រូវខុសវាអត់តន់ដឹងយ៉ាងម៉េចអញ្ចឹងនៅពេលដែល AI ថ្ងៃណាវាដូចមានអារម្មណ៍មួយអញ្ចឹងណាឃើញណាយ៉ាអញ្ចឹងវាមានថ្ងៃខ្លះវាយទៅត្រូវថ្ងៃខ្លះក៏វាយទៅក៏វាអត់ត្រូវដែរតែវាឲ្យជាស្ថានភាពមួយគឺស្រដៀងហើយនឹងការបង្ហាញលក្ខណៈរបស់វាក្នុងនៃតែមួយទេតែគ្រាន់ថាវាភាគរយត្រូវខុសត្រូវច្រើនប៉ុណ្្នឹងឯងតែណាអូខេអូខេសម្រាប់ការប្រើប្រាស់ from engineering អញ្ចឹងមិននឹង from ហើយមក from engineer អញ្ចឹង from engineering វាជាដំណើរការដែលយើងធ្វើការ design រចនានឹងឯងបង្កើតឲ្យមានប្រសិទ្ធភាពឲ្យ from
ដែលយើងប្រើប្រាស់នៅក្នុងភាសាមួយគេហៅថា NLP Natural Language Process អានឹងក៏ជាចំណុចមួយដែរ NLP model បើយើងនិយាយឲ្យខ្លីហេតុអីបានសេរីស្គាល់យើងយើងសន្និបាតទូរស័ព្ទឬមិនតន់ចុចហ្នឹង Hello សេរីវាចាប់ដើមនៃហាយឲ្យយើងនេះគឺជាទំនាក់ទំនងមួយភាសាមួយនៅក្នុងហ្នឹងបាទណាអញ្ចឹងយើងត្រូវគិតថាតើ NLP ប្រើប្រាស់នៅពេលណាខ្លះភាសាហ្នឹងតែឃើញវីដេអូមួយគេដាក់កាមេរ៉ាសវត្ថិភាពនៅពីក្រោយបន្ទប់នៅខាងក្រោយមកធ្វើអីមកធ្វើអីមកធ្វើអីអញ្ចឹងអាហ្នឹងវាជាភាសាមួយវាត្រូវចាប់ឧបករណ៍មួយមួយឬក៏វាជាសម្បោលមួយវាចាប់ដើមមិនលើសំឡេងហ្នឹងអាហ្នឹងគេហៅថាភាសាបែបហ្នឹងឯងជា model បែបហ្នឹងឯងហើយយើងសិក្សាពីវត្ថុមួយពីពលឺអ្វីមួយនៅពេលដែលមានវត្ថុទាំងអស់ហ្នឹងវាចូលទៅទីតាំងហ្នឹងវានឹងចាប់ដើមលើសំឡេងឲ្យយើងឯងអូខេយ៉ាអាហ្នឹងឯងអញ្ចឹងដូចជា chat keyboard ហ្នឹងឯងជាជំនួយការក៏ហៅថានិមិត្ត visual assistant យើងអាច call សួរនិយាយជាមួយវាបានហ្នឹងណាអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងហើយវិធីសាស្ត្រ5អីផ្សេងៗនោះហ្នឹងក៏សរសេរអាហ្នឹងយើងសិក្សាបន្ថែមទៅខ្ញុំប្រោជូនទេឥឡូវយើងមកប្រាប់ប្រាស់វិញជាមួយនឹង AI តិចទៀតយើងនឹងយកអាប្រមាណដែលរៀនហើយមិញហ្នឹងយើងយកទៅអនុវត្តទៅអញ្ចឹងទី1យើងមាន Bing យ៉ា Bing អូខេចូល Bing ទៅនេះ Code Pilot ហើយយើងអាច set app វាក៏បានវាមាន app ដែលយើងអាចដំណើរបានហ្នឹងណាអូខេឥឡូវខ្ញុំនិយាយ Code Pilot មុនណាដោយធ្វើការ generate រូបភាពអញ្ចឹងធ្វើការ generate រូបភាពគឺវាមាននៅផ្នែកខាងក្រោមនេះដែលយើងអាចវាជាហៅថាវាជា sample ដែលយើងចង់ធ្វើការបង្កើតពេលខ្លះវាអាចថាវានឹងពិបាកធ្វើប៉ុន្តែវាមាន sample របស់វាអញ្ចឹងយើងគ្រាន់តែចុចនៅលើរូបភាពនឹងមកវានឹងធ្វើការ generate រូបនឹងឲ្យយើងតែម្ដងហើយអានេះគេហៅថាវាគឺជា from ហ្នឹងអូខេវាគឺជា from ហ្នឹងអញ្ចឹងការប្រើប្រាស់ generate រូបភាពរបស់ Code Pilot យើងអាចប្រើប្រាស់នៅ website របស់វាឆាកខាងលើនេះឬក៏យើងអាចចុចទៅលើការ design យកតែម្ដងក៏បានដែរបើយើងយក design តែម្ដងទៅវានឹងអាចចេញលទ្ធផលមកជារូបភាពតែម្ដងអូខេអានេះប្រហែលជា description វាអត់បានជារូបភាពទេអញ្ចឹងខ្ញុំចូលទៅក្នុង design វិញហើយយើងអាចធ្វើការselect រូបអូខេអញ្ចឹងខ្ញុំអាចយក from មួយនេះដើម្បី generate ឲ្យយើងមើលសិន nay this will be fun អានេះគាត់នឹងចាប់ផ្ដើមមុនដំបូងហើយនេះគឺជាការបង្កើតរូបភាពរូបគេបាទនេះពាក្យនេះអូខេអញ្ចឹងវាចាប់ដើម generate រូបឲ្យយើងងាយស្រួលទេហើយយើងអាចយក from ខាងលើយកមក edit កែសម្រួលបានអញ្ចឹងរូបភាពនៅក្នុង DALL-E គឺវាល្អមើលទៅរូបភាពដែលវាសង្កថាបង្កើតបាន 100% ហើយនៅក្នុងហ្នឹងអូខេយើងអាចដូរបានបើសិនជាយើងចង់ដូរយើងអាច copy វាឡើងមកវិញអូខេ image អូខេយើងអាចឆេងនៅកន្លែងនេះមើលឃើញអត់បាទនេះនេះប្រភេទសัตว์ហ្នឹងយើងដាក់អីរត់វិញទៅអូខេ
រត់លើអីបាទ on the street while leasing to music បាទ create made អញ្ចឹងបើយើងប្រើជាអូខេ lion តាក់រូបហ្នឹងវិញទៅ lion ឬក៏ tiger ទៅណាឲ្យវា generate មកធ្វើការរត់នៅលើផ្លូវនៅក្នុងគណៈពេលដែលកំពុងតែស្ដាប់បទចម្រៀងមួយបទអូខេចាំចាំតិចវានឹងបង្កើតរូបភាពឲ្យចានេះរូបភាពរបស់វាដែលយើងបានធ្វើមិញហ្នឹងហើយមានច្រើនទៀតណាតើយើងអាចដូរវាទៅជាមនុស្សបានទេយ៉ាដូរបានចង់ generate ជាមនុស្សអូខេដូរបានយ៉ាចំអានេះ description វាច្រើនណាដកគាត់ដាក់ lion សោះមកក្ពលុះ generate ឲ្យព័ត៌មានតោះតែចេញរូបនេះមកបានវាបង្កើតទៅជារូបភាពបានណាអត់តែចេញចេញរ៉េតនេះមកគឺអូខេហើយតែថាវាកំពុងតែចេញរ៉េតរូបតែថែកមិញហ្នឹងឲ្យទៅជារូបភាពបដូរពីសัตว์សัตว์នេះគេមិញហ្នឹងទៅជា lion វិញអត់ស្គាល់សัตว์ហ្នឹងដែរអូខេ yes good lion ឃើញអត់អូខេ on the street listening music ណែយ៉ាមករូបវាគឺអែមមែនតើអាចយកទៅរៀនប្រាប់បានអាហ្នឹងឯងគេហៅថា generative AI អូខេដាក់ voice ឬក៏ពេលខ្លះការសរសេរបើយើងសរសេរចេះអូខេ22 year old ហេ run the pop street time pop street តិចទៅអត់មានភាពអ៊ូអរ leasing ចឹងទៅអូខេអញ្ចឹងយើងអាចបន្ថែមបើសិនយើងប្រើ main អាចទៅ40ជាងណាតែបើយើងប្រើអាយុឲ្យគាត់ច្បាស់លាស់មួយទៅអាហ្នឹង22 25ទៅអូខេគឺវិញកែវាស្អាតជាងដូណាអូខេ yes អាហ្នឹងឯងដែលយើងអាច custom យកព្រមរៀនប្រាប់ណាអូខេអញ្ចឹងនេះគឺឧទាហរណ៍ទីចុងក្រោយប៉ុន្តែបើសិនជាយើងចង់បង្កើត from ម្នាក់ឯងប្រហែលជាពិបាកតិចប៉ុន្តែ from ជាច្រើនដែលខ្ញុំបានផុសនៅក្នុង Telegram នេះយើងអាចយកទៅរៀនធ្វើបានទេក្នុង Telegram របស់ខ្ញុំហ្នឹងអាចយកទៅរៀនធ្វើបាននៅក្នុងហ្នឹងនេះមកឲ្យ wow 25 cute មែនតើណាទេយើងដាក់ត្រូវទោះបីយើងសរសេរអាយាខុសក៏វាគិតឲ្យដែរនៅក្នុងកណ្ដាល AI គឺវាអាចបង្កើតប៉ិតចង់រូបភាពថាប៉ិតប៉ិតហ្នឹងមើលយ៉ាអញ្ចឹងដូរទីកន្លែងវាបាន